លំអរកាយគ្រប់ជំរាបសួរបងប្អូនបងប្អូនគ្រូជាសួស្ដីមិត្តសាសនាសិស្សដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនក៏ណែនាំឱកាសការងារនៅក្នុងក្រុមហ៊ុនមួយកន្លែងដែលក្រុមហ៊ុននោះគឺហៅថាក្រុមហ៊ុន Big Boss ហើយបើសិនជាបងប្អូនបងប្អូនឬក៏មិត្តសាសនាសិស្សទំតាទស្សនាវីដេអូនេះថ្មីហើយអត់ទាន់បាន Subscribe Channel វិភពនៃការងារកុំភ្លេចណាជួយចុច Subscribe Channel វិភពនៃការងារក៏ដូចជាជួយចុច Like និង Share ឱកាសការងារមួយនេះទៅឲ្យពុកម៉ែបងប្អូនណាដែលគាត់កំពុងតែស្វែងរកការងារទៅឲ្យគាត់ទទួលបានឱកាសការងារផងដែរអញ្ចឹងកុំឲ្យខាតពេលវេលាយូរ Admin នឹងណែនាំឱកាសការងារនៅខាង Big World ហ្នឹងដែលគេត្រូវការជឿផ្នែកខាង Bella ចំនួនម្នាក់ដែលជាបន្តហើយសម្រាប់ទូនីតិនិងទំនួលខុសត្រូវលើការងាររបស់គាត់គឺទី1គាត់ត្រូវរៀបចំឯកសាររៀបចំឯកសារនិងចេញវិក្កយបត្រជូនភ្ញៀវទី2រៀបចំឯកសារចំណាយនិងទូទាត់សាច់ប្រាក់ទី3កត់ត្រារាល់ការចំណាយប្រចាំថ្ងៃនិងបិទបញ្ជីប្រចាំខែទី4តាមការងារផ្សេងៗទៀតតាមការចាប់តាំងរបស់ថ្នាក់ដឹកនាំលក្ខខណ្ឌដែលក្រុមហ៊ុនត្រូវជ្រើសរើសនោះគឺជានិស្សិតដែលបានបញ្ចប់ការសិក្សាថ្នាក់បញ្ញាបត្រផ្នែកខាងគណនេយ្យអាចប្រើប្រាស់កុំព្យូទ័រ Microsoft Word Excel មានភាពរួសរាយរាក់ទាក់ស្មោះត្រង់និងគោរពពេលវេលាហើយបើសិនជាពុកម៉ែបងប្អូនឬក៏មិត្តសាស្ត្រមានលំអិតបន្ថែមក៏អាចទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទ093-63-905ឬក៏លេខខ្សែទៀត077-683-948ឬក៏ពុកម៉ែបងប្អូនអាចផ្ញើ CV បានតាមរយៈលេខ Telegram 077-683-948ឬក៏ពុកម៉ែបងប្អូនឬក៏មិត្តសាសនានុសិស្សក៏អាចយក CV មកដល់ទីតាំងផ្ទាល់បានគឺនៅផ្លូវកັບស្រូវខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញហើយប្រាក់ខែដែលទទួលបានគឺចាប់ពី$180រហូតទៅដល់$230អញ្ចឹងនេះជាប្រាក់ខែដែលខាងក្រុមហ៊ុននឹងផ្តល់ជូនទៅដល់បងប្អូនឬក៏ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកការងារអញ្ចឹងគណៈពេលនេះ admin ក៏វីដេអូមានតែប៉ុណ្ណឹងអញ្ចឹងគណៈពេលនេះ admin ក៏សូមអរគុណសូមគោរពលា